ថ្ងៃនេះថ្ងៃអាទិត្យបងប្អូនមិនដឹងមានកម្មវិធីអីទេមនុស្សច្រើនច្រើននៅក្នុង Walk Street ហ្នឹងឯងបងប្អូនដោយសារថ្ងៃនេះគឺមានការសម្ដែង concert មានតារាមួយចំនួនគាត់មកច្រៀងនៅក្នុង Walk Street ហ្នឹងបងប្អូនមនុស្សច្រើនកកកខ្លាំងមែនតែនមិនដឹងភ្លុកទឹកភ្លុកដីមកពីណាទេបងប្អូន មានទាំងជនជាតិបរទេសមានទាំងជនជាតិខ្មែរយើងខ្មែរយើងច្រើនហើយនឹងជនជាតិផ្សេងផ្សេងទៀតបងប្អូនគឺច្រើនខ្លាំងមែនតែនតែម្ដងខុសពីរាល់ដងដោយសាររាល់ដងក៏អត់សូវមានច្រើនណាស់ណាដែរហើយមកចូលដល់ប្លង់នេះវិញគឺមានខាងក្រុមគាត់សំដែងក្បាច់គុណបុរាណខ្មែរនៅមុខវាំងនឹងបងប្អូនមានមនុស្សមើលច្រើនប្រោព្រាតនេះគឺជាក្បាច់គុណបុរាណខ្មែរយើងហើយក៏មានបងប្អូនជនជាតិបរទេសផ្សេងផ្សេងក៏ឈរមើលផងដែរអ្នកសំដែងហ្នឹងពីរអ្នកបងប្អូនគឺសំដែងឆ្លាស់ឆ្លាស់គ្នាដើម្បីបង្ហាញបាច់គុណថាបាច់គុណនឹងវាយ៉ាងម៉េចវាយយ៉ាងម៉េចចឹងណាបងប្អូនមានប៉ុណ្ណឹងឥឡូវខ្ញុំមើលបដាខ្ញុំថតបដាហើយនៅជុំវិញហ្នឹងសិតតាឈរជុំវិញហ្នឹងសិតតាបងប្អូនគាត់ឈរមើលខាងអ្នកគាត់សំដែងក្បាច់គុណនឹងបងប្អូនហើយវីដេអូខ្ញុំមានប៉ុណ្ណឹងខ្លីbye bye ជួបគ្នាលើកក្រោយទៀតបងប្អូន។